កីដេកមិនប្រណនាំមកជូនទស្សនាដោយបាទលើកទីពីរអឺកាបាកាសូហ្គាហ្វ្រីមានជាស្កល 100% ដែលអ្នកជំនាញទំនោរផ្អែមក៏អាចពឹងកម្លាំងបានអើជំរាបសួរលោកថការអូបាទជំរាបសួរណាពូមិននេះគឺគ្រាន់តែយកប្រាក់រង្វាន់បន្តិចបន្តួចមកផ្ដល់ឲ្យក្មួយក្មួយដែលក្មួយខិតខំធ្វើការហើយក៏បាននាំសំណាងនឹងការចំណេញដល់ក្រុមហ៊ុនយើងយ៉ាងច្រើនហើយអ្នកក្មួយអរគុណលោកតកៃហើយនេះគឺជារបស់ក្មួយបាទមិនអីទេហើយត្រូវខំធ្វើការបន្តទៀតណាអូអឺនេះគឺជាការលើកទឹកចិត្តបន្តិចបន្តួចសម្រាប់ក្មួយក្មួយហើយរង្វាន់ទាំងនេះគឺដើម្បីជាការលើកទឹកចិត្តតែប៉ុណ្ណោះទេមិនមែនជាការទាញទឹកចិត្តឡើយហើយណាចំណែកក្មួយវិញខ្ញុំក៏មានកាដូជូនដែរខ្ញុំក៏មានរង្វាន់ដែរលោកពូបាទមានបើអញ្ចឹងសូមអញ្ជើញលោកពូទៅបន្ទប់សិនទៅបាទបាទសូមអញ្ជើញលោកពូអរគុណណាអញទៅចាំខ្ញុំនៅខាងក្រៅទៅនេះជាកាដូសម្រាប់ក្មួយយកទៅណាយកទៅអរគុណនៃសន្តានចិត្តដ៏ល្អរបស់លោកពូពូដឹងហើយកុំគិតច្រើនអីហើយពូក៏ដឹងដែរថាក្មួយប្រកាសជាឆ្ងល់ពីព្រោះថាមនុស្សជាច្រើនណាគេគិតតែពីរឿងលុយកាក់តែប៉ុណ្ណោះទីមិនដែលគិតពីការខាតបង់ពីវេលានោះឡើយការខាតបង់អាយុកាលទម្រាំតែខ្ញុំឈានមកដល់ដំណាក់កាលនេះគឺខ្ញុំមានការលំបាកគ្រប់យ៉ាងលំបាកទាំងកម្លាំងចិត្តកម្លាំងកាយព្រាត់ប្រាស់វិនិច្ឆ័យគ្រួសារហើយពូមិនដឹងថាពូលុបលុនដល់សប្តាហ៍នេះដើម្បីអ្វីទេអឺជាការពិតទេពូឃើញក្មួយជាក្មេងមាននិស្ស័យជាមនុស្សពូខ្លាំងណាស់កុំគិតច្រើនអីណាការរាប់អានស្រឡាញ់គ្នាគឺជាការល្អបំផុតហើយសម្រាប់ឆាកជីវិតមនុស្សហើយពូបានឃើញកែភ្នែកក្មួយដូចជាមនុស្សម្នាក់អឺដូចជាមនុស្សម្នាក់ដែលពូធ្លាប់ស្គាល់ហើយកំពុងតែតាមរក
បងនាឡិកាមាននេះជាកាដូពីអ្នកណាគេនាឡិកាមាននេះគឺជាកាដូរបស់លោកពូម្នាក់តាមពិតទៅគាត់គឺជាអតិថិជនរបស់បងគាត់មានសណ្ឋានចិត្តល្អណាស់តែបងដូចជាឆ្ងល់នៅទង្វើរបស់គាត់ដែលគាត់ធ្វើមកលើបងនៅសុកសុកមិនក៏គាត់ឲ្យកាដូនេះមកបងជួនកាលអំប្រុសម្នាក់នោះគាត់មានចិត្តបននិងមាននិស្ស័យជាមួយបងមាននិស្ស័យជាមួយបងហ៎អគឺគាត់បាននិយាយថាបងដូចទៅនឹងមនុស្សម្នាក់ដែលគាត់ធ្លាប់ស្គាល់ហើយគាត់ក៏បានតាមរកម្នាក់នោះផងដែរតាមប៉ិនមនុស្សជាងម្នាក់ម្នាក់មានរឿងផ្សេងផ្សេងគ្នាអ្នកខ្លះក៏ជួបរឿងយុត្តិធម៌ហើយអ្នកខ្លះទៀតក៏ជួបរឿងអយុត្តិធម៌ហើយមនុស្សទាំងអស់នោះតែងតែទម្លាក់កំហុសលើព្រំលិខិតដើម្បីលើកទឹកចិត្តខ្លួនឯងអូនប្រហែលជាគិតពីអ្វីទៀតហើយមែនទេកុំគិតច្រើនពេកកុំយករឿងអតីតកាលមកគិតលីលំជាមួយនឹងរឿងបច្ចុប្បន្នអីណាអូនគួរតែគិតពីអនាគតកាលដើម្បីឲ្យសម្រេចក្តីប្រាថ្នារបស់យើងអូនបារម្ភពីកណ្ដុនដល់ហើយច្រឹកគេឆេឆាងចំណាយគុណឌីវិញគេមានចរិតដូចបងនេះធ្វើអីចេះមានហេតុផលចេះយល់អារម្មណ៍ដឹងខុសត្រូវច្រើនអឺកាត់កាត់តែគឺយើងមិនអាចទួតទាយវាសនាទុកបានទេបើសិនជាអាចអូននឹងរៀបចំទុកឲ្យរួចជាស្រេចដើម្បីឲ្យដើរទៅបានល្អភរិយារបស់បងឯងដូចជានិយាយអ្វីផ្លែផ្លែកុំគិតអ្វីច្រើនពេកណាចេញទៅធ្វើការបាត់ហើយចាមីងអេនេះមីងរៀបចំអីវ៉ាន់ទៅណាហ្នឹងអើគឺមីងរៀបចំទៅកំពង់ចាម2-3ថ្ងៃព្រោះត្រូវទៅជម្រាបចាស់ទុំពីរឿងការដានីហ្នឹងណាមីងចាំបងដេតមកទៅធ្វើការសិនទៅចាំជូនមីងទៅបិញឡានតែម្ដងអូយមិនអីទេក្មួយមីងជិះម៉ូតូដប់ទៅក៏បានដែរកុំឲ្យរំខានកូនដេតអីព្រោះគេកំពុងតែជាប់រវល់
มีนทั่วดำนาพลายช่างจังกลัวแต่มีนเลยชอบนังคลุนคลายนี่มีนขยำชนเลยมีนเอามีนทั่วไอเต้โอ้ยสาธุสาธุสมัยขโมยมีนมาเนี่ยนี่มีนสะเพะมากลขนมกรัวซ่านึงสำหรับกันตัดสายจ้ามีนก่อนจังได้จังมีนจำแต่มีนจำขยำฮานนไอฮายมาตดดบไอนี่มันไอเต้ขโมยแต่ครูนายก็บานได้มาตีมันบาดตีตาขยมชนตาอ๋อคนเชิญให้จังบ้านสันจิลปูดาเตปเตอร์บอกชมคืออาชงายบันเตตาลปูจังดามือที่สะเพียบสันหรือยังนะอ๋อมันไอ้ตียังดาบันดาในยีขณีลิงบันดาเตต่อบ้านสมเชิงละปูบู้มาตัดด้อมมันไงทายครูนะเนื้อสกสบายมวยาเป็นลานกับปงชามอ๋อบ้านนั่งไงบ้านบ้านฉับดำมาบ้านบ้านเนี่ยอมฉับดำมาบ้านอีให้จ่อแปะชมบ้านเปียให้ฉับไหลลังบ้านแปะลีไฮนักมวยเอาคนฉันตาตาเลื่อนแต่คลายลานกับเชิงเจ้าไฮคอมดังเจ้าจะเด็กสาวจะเป็นสู่ขโมยสมเจนเคยลูกสาวป้าจ้องเคยคนโปรดบอกป้าชื่อมนุษย์ดอกบุกแก่ให้มีเงี้ยเจี๋ยออกหนาอย่างปิดประกัน